បាទជម្រាបសួរមិត្តភក្តិពុកម៉ែបងប្អូនអ្នកគ្នាបាទឥឡូវយើងមកមើលពីប្រវត្តិបាទរបស់លោកអ៊ីសាក់ញូតនបាទលោកញូតនបាទកើតនៅឆ្នាំ1642ដល់1727បាទនេះប្រវត្តិលោកអ្នកប្រាជ្ញខាងរូបវិទ្យាអ៊ីសាក់ញូតននេះឃើញមើលមករូបលោកបាទគឺបុគ្គលល្បីរបស់ពិភពលោកបាទកញ្ញាកញ្ញានឹងជួនជាតិអង់គ្លេសហើយឬក៏បារាំងហើយបាទបាទនៅថ្ងៃទី25បាទខែធ្នូឆ្នាំ1642បាទឆ្នាំតែមួយដែលលោកកាលីឡេបានទទួលមរណភាពនៅអ៊ីតាលីចឹងនៅឆ្នាំតែមួយបាទលោកកាលីឡេទទួលមរណភាពនៅអ៊ីតាលីអ្នកប្រាជ្ញរូបនេះទៀតបានចាប់កំណើតឡើងបាទនៅប្រទេសអង់គ្លេសអ៊ីសាក់បាទអ៊ីសាក់ញូតនបានចាប់កំណើតឡើងក្នុងកាលៈទេសៈដ៏លំបាកមួយទាំងនៅក្នុងគ្រួសារនិងក្នុងប្រទេសបាទញូតនបានចាប់កំណើតឡើងបាទជាកូនកំព្រាឪពុកបាទអត់មានឪពុកទេបាទឪពុករបស់ញូតនបានទទួលមរណភាពតាំងពី3ខែបាទមុនញូតនកើតទៅទៀតបាទអញ្ចឹងម្ដាយពពោះបាន6ខែបាទឪពុកក៏បានស្លាប់ចោលបាទហើយនៅពេលដែលញូតនមានអាយុទើបតែបាន3ឆ្នាំម្ដាយក៏បានរៀបការជាមួយនឹងឪពុកថ្មីបាទគឺប្ដីថ្មីនឹងហើយទុកចោលបាទញូតននឹងឲ្យចោលឲ្យរស់នៅជាមួយនឹងជីដូនជីតាដោយសារតែប្ដីថ្មីមិនចង់ឲ្យញូតនទៅរស់នៅជាមួយបាទបាទជីវិតកំសត់ដែរបាទគឺម្ដាយយកប្ដីថ្មីហើយប្ដីថ្មីនោះទៀតសោតក៏មិនចូលចិត្តកូនដើមបាទហើយជាហេតុឲ្យយុតនដែលជាកូនដើមនឹងប្ដីមុននឹងនៅជាមួយជីដូនបាទហើយម្ដាយនឹងក៏ដាច់ចិត្តបាទចោលកូនទៅនៅជាមួយនឹងប្ដីថ្មីបាទជារឿងធម្មតាទេព្រោះស្រីយើងស្រីគេភាគច្រើនគឺគាត់បោះបង់កូនតែទៅរស់នៅជាមួយនឹងប្ដីថ្មីព្រោះយើងដឹងហើយការប្ដីហើយនឹងកូនមិនដូចគ្នាទេប្ដីចេះថ្នមយើងហើយកូនបើសិនជាយើងមានមនោសញ្ចេតនាចេតនាតិចតួចយើងនឹងអាចបោះបង់កូនដោយឲ្យកូននឹងទៅនៅជាមួយជីដូនឬក៏នៅជាមួយសាច់ញាតិណាម្នាក់ហើយយើងនឹងគឺយកទៅនៅជាមួយប្ដីនោះវិញបាទពូបងអញ្ចឹងទេប្ដីនឹងមិនសុខចិត្តឲ្យកូនដើមនឹងទៅនៅជាមួយឯងបាទអូខេឥឡូវយើងអានតាមដានខ្ញុំបន្តទៀតបាទបាទលើសពីនេះទៅទៀតបាទនៅឆ្នាំដែលញូតនកើតនឹងគឺឆ្នាំដែលប្រទេសអង់គ្លេសត្រូវបានធ្លាក់ទៅក្នុងកលនិយមបាទនយោបាយដ៏ធូនធ្ងរមួយដែរផងដែរបាទនៅឆ្នាំ1649បាទនៅពេលដែលញូតនទើបតែមានអាយុមិនដល់7ឆ្នាំស្រួលបួលផងបាទសង្គ្រាមស៊ីវិលនៅអង់គ្លេសនឹងក៏បានឈានទៅដល់ការផ្ដួលរំលំរបបរាជានិយមបាទព្រះមហាក្សត្រត្រូវបានគេចាប់កាត់ក្បាលជាសាធារណៈបាទរបបសាធារណរដ្ឋបាទត្រូវបានបង្កើតឡើងប៉ុន្តែត្រូវបានប្រែក្លាយទៅជារបបផ្ដាច់ការក្រោមការដឹកនាំរបស់ Oliver Cromwell បាទរហូតទាល់តែ11ឆ្នាំក្រោយទើបបវិវត្តបាទនយោបាយត្រូវបានបញ្ចប់បាទ
បដិវត្តនយោបាយត្រូវបានបញ្ចប់ហើយរបបបាននិយមរាជានិយមអង់គ្លេសត្រូវបានបង្កើតឡើងវិញបាទអញ្ចឹងរបបផ្ដាច់ការកើតបានតែ11ឆ្នាំទេក៏ត្រូវបានដួលរលំហើយរបបរាជានិយមនឹងក៏បានបង្កើតឡើងវិញមកស្ថានភាពបាទជ្រលចលាចលបាទទូទាំងក្នុងនិងក្រៅប្រទេសបាទនឹងនៅក្នុងគ្រួសារបែបនេះបានបង្កឲ្យមានផលប៉ះពាល់ផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរដល់ញូតនបាទញូតនធំនឹងក្តីឡើងជាមួយនឹងភាពអោយឯកោបាទខ្វះភាពកក់ក្តៅបាទខ្វះការស្រឡាញ់ថ្នាក់ថ្នមពីឪពុកម្ដាយជាមួយនឹងកំហឹងនិងគំនុំគុំគួនចំពោះឪពុកចុងដែលផ្ដាច់ក្តីស្រឡាញ់របស់ម្ដាយពីខ្លួនបាទជាមួយនឹងអំពើហឹង្សានៃសង្គ្រាមស៊ីវិលទាំងអស់បាទទាំងអស់នេះបានជាឥទ្ធិពលយ៉ាងខ្លាំងដល់បុគ្គលិកលក្ខណៈរបស់ញូតនបាទនៅក្នុងពេលក្នុងមួយជីវិតបាទញូតនត្រូវបានគេស្គាល់ថាជាមនុស្សខ្វះភាពរាក់ទាក់បាទឆាវឆាវពោពេញទៅដោយការច្នៃនិងជាមនុស្សឯកោបាទគ្មានមិត្តភ័ក្តិគ្មានគូស្នេហ៍បាទគ្មានទំនាក់ទំនងជាមួយសង្គមបាទអញ្ចឹងគាត់អត់មានគូស្នេហ៍ទេបាទប្រហែលជាដោយសារតែមិនការចូលចិត្តបាទភាពឯកកោបាទនេះហើយបានធ្វើឲ្យញូតននឹងបាទចំណាយពេលជាច្រើនបាទនៅក្នុងជីវិតនឹងជាមួយនឹងការសិក្សាបាទនឹងការត្រេះរិះពិចារណាទៅលើធម្មជាតិរហូតបង្កើតបានជាទ្រឹស្ដីមូលដ្ឋាននៃវិទ្យាសាស្ត្ររហូតមកទល់នឹងពេលបច្ចុប្បន្នបាទនៅពេលដែលញូតនមានអាយុ10ឆ្នាំបាទពុកចុងបានទទួលមរណភាពបាទអញ្ចឹងពេលដែលញូតនអាយុ10ឆ្នាំហ្នឹងពុកចុងហ្នឹងក៏បានទទួលមរណភាពទៀតបាទហើយម្ដាយរបស់ញូតនក៏បានត្រឡប់មករស់នៅជាមួយនឹងញូតនវិញបាទអញ្ចឹងអាយុ10ឆ្នាំពុកចុងរបស់ញូតនត្រូវបានស្លាប់ហើយម្ដាយហ្នឹងក៏បានវិលត្រឡប់មករស់នៅជាមួយញូតនវិញដោយនាំមកជាមួយនៅកូនក្រោយចំនួន3នាក់បាទអាយុបាន12ឆ្នាំបាទញូតនត្រូវបានម្ដាយចុះឈ្មោះឲ្យចូលរៀននៅសាលាដែលមានចម្ងាយជាង10គីឡូម៉ែត្រពីផ្ទះហើយញូតនក៏ត្រូវបែកពីម្ដាយម្ដងទៀតដើម្បីទៅរស់នៅជាមួយនឹងគេបាទនៅក្បែរសាលាទៀតបាទសាលារៀននឹងបាទក៏ប៉ុន្តែបាទរៀនបានតែ5ឆ្នាំញូតនបានម្ដាយនឹងឈប់ឲ្យរៀនដើម្បីរកការងារធ្វើការងារជាមួយនឹងកសិកម្មបាទជួយគ្រួសារបាទធ្វើការជាកសិកម្មដើម្បីជួយគ្រួសារប៉ុន្តែបាទញូតនស្អប់ការងារស្រែចម្ការបាទចំណែកឯគ្រូរបស់ញូតនក៏មានការសោកស្ដាយដែលឃើញកូនសិស្សដ៏សមដ៏មានបញ្ញាវិងវៃដូចជាញូតនបែរទៅជាធ្វើកសិករដូច្នេះបាទក៏បានព្យាយាមទៅបញ្ចុះបញ្ចុំម្ដាយរបស់ញូតនឲ្យបញ្ជូនកូននឹងទៅរៀននៅសាកលវិទ្យាល័យបាទម្ដាយរបស់ញូតនបានយល់ព្រមហើយនៅឆ្នាំ1661បាទញូតនក៏បានចុះឈ្មោះចូលរៀននៅសាកលវិទ្យាល័យដ៏ល្បីនៅល្បីមួយនៅប្រទេសអង់គ្លេសគឺសាកលវិទ្យាល័យ Cambridge បាទTrinity College University of Cambridgeបានសាកលវិទ្យាល័យ Cambridge សម័យនោះបាទសាកលវិទ្យាល័យ Cambridge នឹងទីដែល Newton បាទធ្លាប់រៀននឹងធ្វើជាសាស្ត្រាចារ្យបាទពីដំបូងបាទ Newton ត្រូវរៀនបណ្ដាធ្វើការបណ្ដាបាទធ្វើជាអ្នកបំរើក្នុងផ្ទះបាទ
ដើម្បីយកលុយមកផ្គត់ផ្គង់ការរៀនសូត្រនៅចុងនៅឆ្នាំចុងក្រោយបាទ Newton ត្រូវបានសាលាផ្ដល់អាហារូបករណ៍ដើម្បីរៀនបញ្ចប់ថ្នាក់បរិញ្ញាបត្រនិងបន្តយកថ្នាក់អនុបណ្ឌិតក៏ប៉ុន្តែភ្លាមៗក្រោយពី Newton រៀនចប់ថ្នាក់បរិញ្ញាបត្របាទសាកលវិទ្យាល័យ Cambridge ក៏ដូចជាគ្រឹះស្ថានជាច្រើនទៀតត្រូវបានបិទទ្វារបណ្ដោះអាសន្នដោយសារតែមានជំងឺដ៏កាចសាហាវកំពុងតែឆ្លងរាតត្បាតនៅទីក្រុងឡុងនិងតំបន់ជុំវិញបាទបាទគាត់មិនបានបញ្ជាក់ថាជំងឺអីទេដែរប៉ុន្តែបានជំងឺដ៏កាចសាហាវបាទឆ្លងរាតត្បាតណាដល់អញ្ចឹងកុំឲ្យឆ្លងទៀតសាលាក៏សម្រាប់ចិត្តបិទទ្វារទូទាំងប្រទេសអញ្ចឹងណានៅក្នុងកំឡុងពេលដែលសាលារៀនបិទទ្វារបាទ Newton វិលត្រឡប់ទៅផ្ទះនៅឯស្រុកស្រែដើម្បីគេចចេញពីជំងឺឆ្លងបាទហើយនៅក្នុងរយៈពេល7បាទ2ឆ្នាំ Newton បានចំណាយពេលជាច្រើនបាទចំណាយពេលភាគច្រើននៅតែម្នាក់ឯងធ្វើការសិក្សាស៊ីជម្រៅបាទរហូតឈានទៅដល់ការបង្កើតនូវទ្រឹស្ដីជាច្រើនបាទរាប់ចាប់តាំងពីផ្នែកអុបតិកកម្លាំងទំនាញសកលរហូតដល់វិធីសាស្ត្របាទគណនាដ៏ស្មុគស្មាញនៃខាងគណិតវិទ្យាបាទគឺការគណនា diffray function បាទdiffray function និង integral បាទគឺពីនេះគឺយើងនៅប្រើក្នុងគណិតវិទ្យាបាទ deponential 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 និង integral ហ្នឹងបាទគឺជ្រៅជ្រះមែនទែនលំហាត់នេះបាទខ្ញុំអត់យល់ទេអា deponential ហើយនិង integral នេះរៀនឡើងច្រើនដងហើយនៅតែអត់យល់បាទប៉ុន្តែនៅពេលនោះបាទទ្រឹស្ដីទាំងនេះត្រូវបាន Newton រក្សាទុកសម្រាប់តែខ្លួនឯងទេដោយមិនបានចុះផ្សាយអ្វីទាំងអស់បាទការមិនចុះផ្សាយអំពីស្នាដៃរបស់ខ្លួនបែបនេះគឺដោយសារតែ Newton គាត់ថាមនុស្សដែលមានចរិតឯកោនិយមមិនចូលចិត្តមានទំនាក់ទំនងជាមួយនឹងអ្នកដទៃចូលចិត្តធ្វើអ្វីៗតែម្នាក់ឯងដោយមិនបង្ហាញឲ្យគេឃើញបាទនឹងជាពិសេស Newton ត្រូវបានគេស្គាល់ថាជាទូទៅជាមនុស្សចិត្តបាទស្រាលបាទឆាប់ខឹងមិនចេះទ្រាំបាទត្រនឹងការរីកគុណបាទហើយនេះហេតុដូច្នេះហើយបានជាលោកមិនចង់បង្ហាញស្នាដៃឲ្យគេឃើញដរាបណាស្នាដៃនោះមិនទាន់មានភាពអត់ខ្ចោះបាទចាក់ផុតពីការរីកគុណបាទអញ្ចឹងគាត់ស្អប់ការរីកគុណនៅឆ្នាំ1667បាននៅពេលដែលសាកលវិទ្យាល័យចាប់ផ្ដើមបើកទ្វារឡើងវិញបាន Newton ក៏បានវិលមក Cambridge វិញហើយក៏បានចូលសិក្សារហូតដល់ចប់ថ្នាក់អនុបណ្ឌិតរួចហើយត្រូវបានសាកលវិទ្យាល័យតែងតាំងធ្វើជាសាស្ត្រាចារ្យបាទគណិតវិទ្យានៅក្នុងឆ្នាំ1669បាទ3ឆ្នាំក្រោយមកបាទទៀតគឺនៅឆ្នាំ1672បាទ Newtonក្នុងវ័យត្រឹមតែ30ឆ្នាំត្រូវបានជ្រើសតាំងឲ្យធ្វើជាសមាជិកបាទរាជបណ្ឌិតសភាបាទវិទ្យាសាស្ត្រអង់គ្លេសបាទដែលគេតែងតាំងជាទូទៅថា The Royal Society បាទនៅពេលដែល The Royal Society មានទម្លាប់មួយគឺសមាជិកតែងតែជួបជុំគ្នាជារឿយៗដើម្បីជជែកដេញដោលគ្នាជុំវិញប្រធានបទតាក់ទងនឹងវិទ្យាសាស្ត្របាទសមាជិកម្នាក់ៗដែលលើកបង្ហាញបាទលើកបង្ហាញនៅលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់ខ្លួនក្នុងគោលបំណងបាទចែករំលែកចំណេះដឹងចែកចាយចំណេះដឹងនឹងផងនឹងដើម្បីឲ្យមានការជជែកដេញដោលចោតជាសំណួរដើម្បីបង្ហាញនៅតាក់លៃហកនឹងការពារបាទអញ្ចឹងជជែកបង្ហាញអំណះអំណាងរបស់ខ្លួនមកឲ្យមានអំណះអំណាងពិតប្រាកដមួយមកបាទចោតឲ្យសួរគ្នាចុះសួរឡើងអញ្ចឹងណាបាទ
សកម្មភាពទាំងអស់នេះបាទផ្ទុយឆ្លាស់ពីទម្លាប់និងអតចរិតបាទរបស់យូតុនប៉ុន្តែបាទបាទទោះបីជាយ៉ាងនេះក៏ដោយបាទយូតុនបានព្យាយាមបាទសម្របខ្លួនហើយបានយកស្នាដៃរបស់លោកទៅបង្ហាញបាទទៅលើកបង្ហាញហើយដាក់ឲ្យមានការជជែកដេញដោលគ្នាយ៉ាងក្តៅគគុកហ្មងបាទប៉ុន្តែมันយូរប្រហែលផងបាទបញ្ហាចម្រូងចម្រាសបានចាប់ផ្ដើមទុះឡើងដាំងបាទលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់យូតុនត្រូវបានទទួលការរងរិះគន់បាទយ៉ាងចាស់ដៃបាទហើយយូតុនក៏ឆ្លើយតបបាទទៅវិញទាំងកំហឹងបាទរហូតដល់រីករាលដាលជាចំនួនជាមួយនឹងសមាជិកផ្សេងទៀតនៅក្នុងដាក់សូដារូយ៉ាសូស៊ីធីបាទអូខេយូតុនមិនអាចទ្រាំទ្រទៅនឹងភាពបាទអស់ទាំងអស់នេះបានក៏សម្រាប់ចិត្តដកខ្លួនបន្តិចម្ដងបន្តិចម្ដងពីវេទិកាជជែកដេញដោលនេះប៉ុន្តែក៏ប៉ុន្តែនៅឆ្នាំ1578បាទក្រោយការក្រោមការប្ដូរផ្ដាមបាទគំនិតរបស់លោកតារាវិទូអង់គ្លេសម្នាក់ឈ្មោះ Edmund Halley បាទញូតុនបានសុខចិត្តយកលទ្ធផលនៃការសិក្សាសាស្ត្ររបស់លោកនោះទៅបោះពុម្ពផ្សាយជាសៀវភៅបាទ Principia បាទបានក្លាយជាមូលដ្ឋានគ្រឹះនៃវិទ្យាសាស្ត្រសម័យទំនើបបាទព្រមទាំងត្រូវបានទទួលស្គាល់នៅពេលបច្ចុប្បន្ននេះជាស្នាដៃដ៏សំខាន់បំផុតមួយនៅក្នុងប្រវត្តិសាស្ត្រវិទ្យាសាស្ត្របាទក្នុងប្រវត្តិវិទ្យាសាស្ត្របាទគឺបាទគឺលោកដោយលោកកើតមកឪពុកបានស្លាប់ចោលតាំងពីលោកនៅក្នុងពោះបាទតាំងពីលោកមានអាយុ6ខែនៅក្នុងពោះម្ដាយម្លេះក្រោយមកប្រហែលឆ្នាំក្រោយមកម្ដាយនឹងក៏មានប្តីថ្មីបាទចោលលោកទៀតហើយប្តីនឹងពពម្ដាយលោកនឹងក៏បានបោះបង់លោកឲ្យនៅជាមួយជីដូនក្រោយមកទៀតម្ដាយរបស់លោកនឹងក៏បានវិលមកវិញដោយសារតែប្តីក្រោយរបស់ម្ដាយលោកនឹងបានស្លាប់ទៅហើយក៏បានបន្សល់ទុកនៅកូនក្រោយនឹងគឺចំនួន3នាក់ថែមទៀតហើយក្រោយមកម្ដាយរបស់លោកក៏បានចាត់លោកឲ្យទៅរៀននៅវិទ្យាល័យមួយបាទហើយក្រោយមកក្រោយការបញ្ចុះបញ្ចូលណារបស់គ្រូសាស្ត្រាចារ្យនៅក្នុងសាលា Cambridge នឹងសាលាវិរៀននឹងក៏បានឲ្យលោក Newton នឹងបានសិក្សានៅសាកលវិទ្យាល័យក្រោយមកលោកលោក Newton ក៏បានរៀននៅវិទ្យាល័យនៅសាកលវិទ្យាល័យ Cambridge នឹងបាទហើយក្រោយមកទៀតបាទលោកបានបាទនិពន្ធអត្ថបទមួយកំឡុងពេលសាកលវិទ្យាល័យបាត់ទ្វារដោយសារជំងឺឆ្លងនៅទីក្រុងឡុងហ្នឹងហើយក្រោយមកទៀតស្នាដៃរបស់លោកក៏បានចូលពង្រៀនសាស្ត្រាចារ្យឡើងវិញហើយ3ឆ្នាំក្រោយមកទៀតលោកក៏បានសាលានឹងចាត់តាំងលោកជាសមាជិកបាទនៃ The Royal Society នឹងដើម្បីជជែកដេញដោលនៅបញ្ហាណាមួយដែលទាក់ទងនឹងវិទ្យាសាស្ត្រណាហើយក្រោយមកលោកក៏បានយកហេតុផលរបស់លោកនឹងមកបង្ហាញនៅកម្មវិធីនឹងបាទដោយមានអំណះអំណាងបជាផងបាទហើយក្រោយមកលោកក៏បានមានចំនួនជាមួយនឹងសមាជិកសុដារូយ៉ាសូសេធីនឹងដតៃទៀតក្រោយមកលោកក៏សូមដកខ្លួនបន្តិចម្ដងបន្តិចម្ដងណាហើយក្រោយមកទៀតបាទក៏មានក្រោមការសម្របសម្រួលពីលោកម្នាក់បាទបានធ្វើឲ្យសូសេធីនឹងបានទទួលយកបាទទទួលស្គាល់ណា
ទ្រឹស្ដីរបស់លោកញូតននៅសម័យបុរាណបាទសម័យទំនើបបាទក្រោយពីយើងបានស្ដាប់គ្នាមួយប្រាយធំបាទមួយពេលធំទៅគឺមិនដែរយើងយល់បានប្រមាណចាប់បានប្រមាណឬក៏លបោតប្រមាណអីប្រមាណបាទគាត់បានបង្កើតទ្រឹស្ដីអង្គប៉ូណង់សែលហើយនិងអង្គទីក្រាលដែលជាមូលដ្ឋានគ្រឹះនៅសម្គណិតបច្ចុប្បន្នអូខេអរគុណច្រើនហើយខ្ញុំរីករាយស្វាគមន៍នៅការទទួលពាក្យរិះគន់បាទពីមិត្តភក្តិទាំងអស់គ្នាហើយនិងក៏ដូចជាអរគុណសម្រាប់ការតាមដានទស្សនាបាទរបស់អស់លោកអ្នកហើយកុំភ្លេចជួយsubscribe អ្នកមួយមកដើម្បីទទួលបានវីដេអូថ្មីថ្មីនៅពេលក្រោយហើយសូមជូនពរឲ្យអ្នកទាំងអស់គ្នានឹងរកទស្សនាទទួលទានមានបានហើយមានសំណាងល្អជានិច្ចបាទអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ